នេះគេហៅថាទេហើយដែរសែងអារម្មណ៍មិនដែរអូនមានអារម្មណ៍មិនដែរពេលធ្វើទេហើយបងនេះគេហៅទេអីគេហើយគេរំដាល់ប្រកែទៅពីមកទៅតាមខាងជំនកហើយគេអត់ឈឺហើយឥឡូវបានសម្រេចយកហ่ะអត់មានតែបាក់ចិត្តស្រ័យខ្លាំងអត់ធ្វើមួយមើលអូតោះបានទេមកដូចអាចទៅអើយតែសញ្ញាឯងក្រាស់ងក់អមមកគាត់មកចាញ់ដល់អូនធ្វើគេអូនញ៉ែបងញ៉ែមកបង